ចាសួស្តីបងប្អូនម្ដងទៀតហើយថ្ងៃនេះផងដែរខ្ញុំសូមតោះផងបងប្អូនដែលខ្ញុំនិយាយរឿងត្រឡលត្រឡលនឹងដาดខ្ញុំតិចព្រោះអឺវាចਿੰងពងក្ដៅមួយគ្រាប់នៅក្នុងមាត់ចាហើយខ្ញុំតើបមកពីផ្សារមិញហ្នឹងហើយនឹកចង់ធ្វើវីដេអូមួយលេងពោះអត់ដឹងអត់ដឹងបានធ្វើវីដេអូអញ្ចឹងណាចាហើយថ្ងៃហ្នឹងមានរឿង២ចង់និយាយ ប៉ុន្តែអឺនិយាយតាមមួយរឿងសិនចាគឺរឿងបទពិសោធន៍ជីវិតរបស់ខ្ញុំដែលខ្ញុំនៅប្រទេសអូស្ត្រាលីនេះចាតេតតងនឹង Heartway បានជាខ្ញុំមករស់នៅព្រីស្បិនចាព្រីស្បិនហ្នឹងគឺជាទីក្រុងចម្បងរបស់រដ្ឋ Queensland ណាបងប្អូនចាដែលស្ថិតនៅក្នុងប្រទេសអូស្ត្រាលីហ្នឹង ចាការពិតទៅវាអាចថាជារឿងចៃដនអាចថាវាជាសំនាងរបស់ខ្ញុំផងក៏ថាបានដែរព្រោះស្วามីខ្ញុំគាត់អត់មិនជាអ្នកដែររស់នៅព្រេសបិនទេគឺគាត់រស់នៅទីក្រុងមែលប៊នចាទាំងសាច់ញាតិប៉ាម៉ាក់គាត់ឬក៏បងប្អូនគាត់ចាគឺនៅមែលប៊នទាំងអស់ប៉ុន្តែអឺនៅឆ្នាំ2016ហ្នឹងគាត់បានទៅធានីខ្ញុំមកលេងមកលេងនៅប្រទេសអូស្ត្រាលី ដល់គឺពួកខ្ញុំតលេងនៅម៉ែប៉នជាងអ្វីដែលខ្ញុំក៏សំគាល់នៅម៉ែប៉នគឺវាទៅជិះមែនតេនចាគឺវាទៅជិះវាអត់ទៅជិះដល់អឺរ៉ុបទេបងប្អូនចាអត់ទៅជិះដល់អឺរ៉ុបទេប៉ុន្តែសម្រាប់ខ្ញុំគឺទៅជិះខាងពួកយើងមកពីប្រទេសដែលក្តៅជាងណាចាអញ្ចឹងអឺរហូតដល់ឆ្នាំដូចជា2000ដូចជា2009ដែរខ្ញុំសម្រេចចិត្តធ្វើម្ចាស់នៅនឹង អត់ដល់2019ដែលពួកយើងសម្រេចចិត្តធ្វើម្រោះនៅនឹងស្វាមីខ្ញុំក៏លក់ផ្ទះពីម៉ែលប៊នចាលក់ផ្ទះដើម្បីយលុយពីម៉ែលប៊ននឹងមកគឺមកទិញផ្ទះនៅព្រីស្បានីពីព្រោះនៅព្រីស្បានីគឺអាកាសធាតុវាល្អមែនទែនអាកាសធាតុវាគឺសមៀងគ្នាជាមួយនឹងប្រទេសខ្មែរយើងដែរព្រោះតែអត់ក្តៅអ៊ីចឹងវិញអឺអឹម រម29 30អង្សាថ្ងៃក្តៅខ្លាំងអីចឹងមានចូលដល់31 32អីម្ដងម្ដងខ្លះដែរចាប៉ុន្តែបើយើងនិយាយជីទូទៅវារៀងត็จជាងស្រុកខ្មែរតិចចានិយាយរួមគឺគឺល្អមែនទែនល្អសម្រាប់ជីវិតជាពិសេសគឺកូនកូនខ្ញុំដែលគាត់ធំដឹងក្តីឡើងនៅអឺតំបន់ដែលមានអាកាសស្ទីល្អចាដោយសារតែប្តីខ្ញុំគាត់មានប័ណ្ណពិចោត នៅពេលដែលគាត់ থম នឹងក្តីឡើងនៅតំបន់ត្រជាគឺជីវិតអ្នកដែលរស់នៅតំបន់ត្រជាគឺមានការលំបាកមែនទែនបងប្អូនមានការលំបាកមានការតស៊ូច្រើនចា៎អញ្ចឹងហើយពួកខ្ញុំសម្រាប់ចិត្តថាចង់ឲ្យកូនកូនពួកខ្ញុំនឹង থম ឡើងក្តីឡើងនៅនៅព្រ ਿਸ បិនហើយក្តីបំណងរបស់ខ្ញុំគឺគឺបានសម្រាប់មែនគឺខ្ញុំសុខចិត្តឲ្យខ្ញុំរស់នៅទីនេះចា៎ ហើយមកតរថ្ងៃនេះគឺខ្ញុំពិតជាអរគុណស្វាមីខ្ញុំមែនតេនដែលគាត់អើយល់ចិត្តខ្ញុំហើយដែលគាត់សុកចិត្តលក់ផ្ទះគាត់ពីម៉ាលបੰនហើយពួកយើងមកចាប់ដៃរួមគ្នាទិញផ្ទះនៅម៉ែបੰនកោតតាមជីវភាពព្រោះសារនៅទីក្រុងពិសបននេះគឺខ្ញុំពិតជាសប្បាយចិត្តមែនតេនចឹងអ வை ខ្ញុំចង់និយាយគឺមានតែប៉ុណ្្នឹងហើយបងប្អូនព្រោះធ្វើវីដេអូវិញធ្វើវីដេអូវែងទៅគឺក៏ អត់មានតែចង់មើលច្រើនចឹងណាចាអរគុណច្រើនហើយខ្ញុំមានរឿងច្រើនចង់និយាយបន្តបន្តទៀតតែថ្ងៃនេះខ្ញុំសូមនិយាយតែប៉ុណ្្នឹងសិនណាបាយបាយ